បាទពុកម៉ែបងប្អូនថ្ងៃហ្នឹងយើងមកចែកម្លែកចំពោះមនុស្សដែលមានចិត្តចង្អៀតអាហ្នឹងខ្ញុំនិយាយចំពោះមនុស្សដែលខ្ញុំបានជួបទេណាខ្ញុំអត់និយាយអ្នកណាទេខ្ញុំបានជួបមនុស្សដែលមានចិត្តចង្អៀតគេហៅមនុស្សប្រភេទចិត្តចង្អៀតហ្នឹងបានន័យថាក្នុងការយើងហៅគាត់គោរពគាត់យើងហៅបែបម៉េចក៏អត់ត្រូវដែរបងប្អូនយើងហៅមិនយើងគួរសមបែបម៉េចក៏អត់ត្រូវដែរព្រោះថាមនុស្សចិត្តចង្អៀតហ្នឹងតម្រូវឲ្យយើងចិត្តគាត់ហ្មងតម្រូវឲ្យយើងហៅគាត់បែបវ័យគាត់ឲ្យនៅរៀងក្មេងបែបចូលហើយឲ្យរៀងខ្ពង់ខ្ពស់លំដាប់ខ្ពស់មិនមែនវារារងឧទាហរណ៍បើយើងហៅគាត់បងអញ្ចឹងជំរាបសួរបងអញ្ចឹងគាត់ណែនាំយើងហៅគាត់អ្នកបងបើខ្ញុំជួបផ្ទាល់ទេដោយសារខ្ញុំលក់កាហ្វេវា18ឆ្នាំហើយគាត់មកដល់ឆ្នាំនេះខ្ញុំលក់កាហ្វេតាំងពីខ្ញុំនៅស្ទើរទូចទូចខ្ញុំចាប់នឹងឲ្យពុកម៉ែបងប្អូនថ្ងៃហ្នឹងមកចែកម្លែកបទពិសោធន៍ដែលខ្ញុំបានជួបចំពោះមនុស្សប្រភេទមនុស្សដែលគេហៅថាចិត្តចង្អៀតមនុស្សដែលមានចិត្តចង្អៀតប្រភេទមនុស្សចម្ពោះនឹងបងប្អូនទោះតែបងប្អូនហៅគាត់របៀបម៉េចបែបម៉េចក៏យើងចាំតែខុសដែរការគោរពរបស់យើងទម្រង់បែបណាក៏យើងនៅតែខុសដែរដោយសារអីមនុស្សដែលមានចិត្តចង្អៀតនឹងជាមនុស្សដែលមានតម្រូវការបែបនេះគាត់ត្រូវការឲ្យអ្នកដទៃនឹងហៅគាត់បែបឲ្យគាត់ក្មេងជាងវ័យឲ្យគាត់ក្មេងឲ្យគាត់នឹងគេហៅថាលំដាប់ខ្ពស់មិនមែនហៅទៀបទៀបទេដូចថាឧទាហរណ៍លំដាប់ខ្ពស់ហ្នឹងបើយើងហៅគាត់បងឲ្យយើងហៅគាត់អ្នកបងបន្ថែមទៀតមិនមែនបងបងទៅទេអញ្ចឹងបើយើងហៅគាត់អ្នកពូឬក៏មីងអ៊ំអីអញ្ចឹងគាត់តម្រូវឲ្យយើងហៅគាត់អ្នកមីងបន្ថែមអ្នកពីមុខលោកពូឬក៏លោកអ៊ំអីអញ្ចឹងណាគាត់ចង់បានអញ្ចឹងបែបហ្នឹងមនុស្សគេហៅមនុស្សពេទ្យចិត្តចង្អៀតហ្នឹងហើយយើងហៅគាត់មិនក៏អត់ត្រូវដែរក្បាច់ក្បោអីគេហៅថាប្រកាន់ច្រើនណាក្បាច់ក្បោប្រកាន់តារឿងកពិកកពុកដែលគេអត់គិតជាដុំកពួនអីហ្នឹងគាត់ធ្វើដោយរឿងហ្នឹងធំសឹងដូចភ្នំភ្លើងផ្ទុះហ្នឹងគេហៅមនុស្សប្រភេទចិត្តចង្អៀតហើយគាត់អត់បានទេខ្មល់ហ្មងយើងហៅអីមកបន្តិចណែនាំយើងបដៅយងភ្លាមភ្លាមអត់គិតថាចេះទោះតែថាជួនកាលភាសាខ្មែរយើងគេហៅថាជៀសវាងពីពាក្យអសុរោះទៅយើងហៅមិនក៏បានដែរឲ្យតែក្នុងន័យគោរពណាអាចវាខុសបន្តិចបន្តួចខុសកលៈទេសៈខុសពេលវេលាខុសមនុស្សអីអញ្ចឹងទៅដូចថាពាក្យម៉ែពាក្យម្ដាយអញ្ចឹងយើងអ្នកខ្លះគាត់ប្រកាន់ថាតតែម្ដាយបង្កើតតែមួយអញ្ចឹងបានហៅអញ្ចឹងត្រូវហើយ OK ទទួលស្គាល់ប៉ុន្តែជួនកាលបងប្អូនខ្លះគាត់គោរពខ្លាំងស្រឡាញ់ខ្លាំងអីគាត់អាចប្រើពាក្យម៉ែពាក្យម្ដាយពាក្យលោកឪពុកអីអញ្ចឹងលោកឪលោកអីអញ្ចឹងទៅក៏វាអត់មានពាក្យនឹងអសិលធម៌ខុសអីដែរគ្រាន់ថាគាត់ស្រឡាញ់គាត់អីខ្លាំងអញ្ចឹងទៅគោរពខ្លាំងអីអញ្ចឹងទៅវាអត់មានខុសអីទេវាមិនអសិលធម៌ឬខុសអីទេគ្រាន់ថាគាត់ហៅខុសមនុស្សតែប៉ុណ្្នឹងដូចហៅប៉ះចំមនុស្សចិត្តចង្អៀតទៅគាត់អត់ឲ្យហៅគាត់ចឹងទៅគាត់ត្រូវការហៅគាត់ក្មេងៗអីចឹងទៅបងអ្នកបងអីអញ្ចឹងទៅគាត់ចូលអញ្ចឹងណាអានេះបទពិសោធន៍ខ្ញុំជួបផ្ទាល់ទេដោយសារខ្ញុំលក់កាហ្វេវា18ឆ្នាំហើយគាត់មកដល់ឆ្នាំនេះខ្ញុំលក់កាហ្វេតាំងពីខ្ញុំនៅស្ទើរទូចទូចខ្ញុំចាប់មុខរបរហ្នឹងវា18ឆ្នាំហើយអញ្ចឹងខ្ញុំបានជួបបទពិសោធន៍ខ្ញុំជួបខ្ញុំលើកតាមនុស្សម្នាក់មកនិយាយអ៊ំប្រុសមួយដែលគាត់មានអាយុថាខ្ទង់ជា8ជាងចុះកាវឹកហ្នឹងតែឥឡូវអត់ដែលជួបគាត់ទេគាត់និយាយពិតមែនខ្ញុំសរសើរអឺជាង10ឆ្នាំហើយគាត់ចូលមកទិញកាហ្វេដល់ពេលគាត់ទិញកាហ្វេហើយអឺគាត់ចូលមកទិញកាហ្វេខ្ញុំសួរគាត់អឺជ្រក់កាហ្វេខ្ញុំលក់ដាច់ហ៎បងប្អូនហើយខ្ញុំសួរគាត់អឺអ៊ំផ្សាយដែរអ៊ំនឹងអានឹងពីគួសមយើងយើងក្មេងអ៊ំផ្សាយដែរអ៊ំគាត់ដឹងគាត់ធ្វើម៉េចដែរគាត់ឆ្អុលមុខខ្ញុំហ្មងឆ្អុលមុខយើងនៅក្នុងចំណោមម៉ួយកាហ្វេអ្នកដែលទិញកាហ្វេច្រើនថាហែងអញទិញបានតែម្ដងហ្នឹងគាត់និយាយពាក្យចឹងមែនណាហែងអញទិញបានតែម្ដងហ្នឹងឯងឈប់ទិញហែងមកអាយុដល់ពេលខ្ញុំមកគិតថាបានធ្វើអីខុសឬក៏និយាយអីខុសលើគាត់អីអញ្ចឹងយើងគិតមកការខុសខ្លួនឯងវិញយើងអត់គិតលើគាត់ទេយើងគិតថាយើងបានធ្វើអីខុសអញ្ចឹងណាប៉ះពីអីលើគាត់អីអញ្ចឹងឬក៏អីអញ្ចឹងក្រែងលោយើងអចេតនាឬក៏អីមិនអញ្ចឹងគិតបែបហ្នឹងវិញស្រាប់តែអ្នកមកមួយគាត់ខ្សឹបគាត់មកដើរមកខ្សឹបខ្ញុំថាអូនឯងហៅគាត់អញ្ចឹងតែថាមិនបងមិនវិញគាត់ថាអូគាត់អត់បានទេគាត់ត្រូវការឲ្យអ្នកផ្សេងហៅគាត់បងបងឲ្យក្មេងអញ្ចឹងខ្ញុំសួរនិយាយមែននិយាយលេង។ សួរអ្នកមកប្រាប់ហ្នឹងថាមែនណាគាត់និយាយមិញគាត់ខឹងមែនណាមិនមែនគាត់និយាយលេងសើចទេណាហ្នឹងខ្ញុំហៅអ៊ំហ្នឹងសឹងថារៀងលើសផងដំបងប្រឹងហៅតាតាព្រោះគាត់អាយុច្រើនណាបងប្អូន8ជាងតាមអ្នកប្រាប់ហ្នឹងថា8 5 86តែគាត់ដើរមកទិញកាហ្វេបានកាន់ឈើច្រត់សក់សក់ស្កើអស់រលីងគាត់ប្រុសឯណាមិនមែនស្រីទេដល់ពេលអញ្ចឹងទៅគាត់ចូលមុខខ្ញុំឯងគាត់និយាយអសុរោះអញ្ចឹងហ្មងឯងចំណាំអញទិញឯងបានតែម្ដងហ្នឹងឯងជប់ឯងទិញឯងមកអាយុហើយគាត់អត់និយាយកុហកឯណាជប់ទិញយើងមែនកាហ្វេដល់ថ្នាក់គាត់ផឹកនៅនឹងហើយគាត់រសារថាកាហ្វេកុំតែកាហ្វេឯងឆ្ងាញ់ទេនិយាយអញ្ចឹងទៀតតសើយើងតសើកាហ្វេយើងឆ្ងាញ់តែឈប់ទិញយើងហ្មងដោយសារអីយើងហៅគាត់ខុសយើងហៅគាត់អ៊ំហើយទៅគាត់ចង់ឲ្យយើងហៅបងតែខ្ញុំគិតថាខ្ញុំហៅត្រឹមអ៊ំហ្នឹងនៅស្ទើរទៀតខ្ញុំដំបងសាក់សើសាក់សើប្រឹងហៅលោកតាអីអញ្ចឹងណាហៅគាត់តាលោកតាអីអញ្ចឹងភាសាអីអញ្ចឹងដល់ពេលហើយទៅបន្ទាប់មកគាត់ឈប់ទិញយើងមកអាយុបាត់តទៅដល់ថ្ងៃនេះជាង10ឆ្នាំអត់ដែលមកទិញទៀតទេអាហ្នឹងប្រភេទដែលថាយើងហៅមិនក៏ខុសដែរប្រភេទមនុស្សចិត្តចង្អៀតហ្នឹងខ្ញុំគ្រាន់តែនិយាយប៉ុណ្ណឹងបងប្អូនតែខ្ញុំនេះខ្ញុំនិយាយបទពិសោធន៍ខ្ញុំផ្ទាល់ខ្ញុំអត់និយាយអ្នកណាទេណានឹងបើខ្ញុំនិយាយទៅខុសឆ្គងអីសូមគោរពខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាព្រោះអីអាហ្នឹងបទពិសោធន៍ខ្ញុំទេខ្ញុំមិននិយាយសំដៅលើអ្នកណាអ្នកណីទេគ្រាន់ថាប្រភេទមនុស្សចិត្តចង្អៀតអញ្ចឹងយើងអ្នកហៅយើងអ្នកគោរពហ្នឹងចាំតែខុសទេមិនក៏អត់ត្រូវដែរបងប្អូនជឿមិនក៏មិនត្រូវដែរព្រោះចិត្តគាត់បែបនោះបាទអរគុណ។